សួស្តីអ្នកនរគ្នាមកតាមខ្ញុំមកណាស់ហើយឥឡូវនេះខ្ញុំកំពុងនៅស៊ីណូ clinic មកព្យាបាលខ្ញុំហ្នឹងណាតិចទៀតណាខ្ញុំស្អាតហើយដឹងតែផងតាមច្រើនហើយខ្ញុំទៅសិនហ្នឹងណា